ធំកម្ពុជាដោន ACE មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាលសម្ដេចតេជោហ៊ុនសែនថាដាច់ខាតមិនអោយសង្គ្រាមវិលមកលើទឹកដីកម្ពុជាសាជាថ្មីឡើយបាទសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងក៏ជាប្រធានគណៈបកប្រជាជនកម្ពុជាបានបញ្ជាក់អះអាងប្រាប់សាធារណជនប្រជាជនថាដាច់ខាតមិនអោយសង្គ្រាមវិលមកលើទឹកដីកម្ពុជាសាជាថ្មីទៀតឡើយទោះបីដោយតម្រង់រូបភាពណាក៏ដោយនៅលើ Facebook របស់សម្ដេចតេជោកាលពីព្រឹកថ្ងៃទី8ខែកុម្ភៈឆ្នាំ2019បានលើកឡើងថាយើងពិតជាមានមោទនភាពដែលបានឃើញប្រទេសជាតិកាន់តែរីកចម្រើនទៅមុខជារៀងរាល់ថ្ងៃអ្វីដែលយើងសម្រេចបានគឺដោយសារការចូលរួមចំណែកពីបងប្អូនជនរួមជាតិនិងដៃគូវិស័យឯកជននានាដែលមានជំនឿជឿជាក់លើសន្តិភាពនិងទំនុកចិត្តដ៏រឹងមាំលើរាជរដ្ឋាភិបាលដែលដឹកនាំដោយគណបកប្រជាជនកម្ពុជាដែលជាគណបកដ៏ខ្លាំងតែមួយគត់ដែលបានរំដោះប្រទេសជាតិឲ្យរួចផុតពីរបបប្រល័យពូជសាសន៍ប៉ុលពតគណៈបកប្រជាជនកម្ពុជាធានាដាច់ខាតមិនឲ្យសង្គ្រាមវិលមកលើទឹកដីកម្ពុជាសាជាថ្មីទៀតឡើយទោះបីតម្រង់រូបភាពណាក៏ដោយសម្ដេចបានបន្តថាសូមអរគុណចំពោះការស្រឡាញ់រាប់អាននិងទំនុកចិត្តជាមួយនឹងភាពជឿជាក់និងការគាំទ្រឥតងាករេរបស់បងប្អូនជនរួមជាតិចំពោះរូបខ្ញុំព្រោះសុខទុក្ខរបស់បងប្អូនគឺជាសុខទុក្ខរបស់ខ្ញុំដែលខ្ញុំត្រូវតែការពារមើលថែនិងជំរុញកសាងប្រទេសជាតិឲ្យកាន់តែរីកចម្រើនទៅមុខជានិច្ចដើម្បីជីវភាពរស់នៅរបស់បងប្អូនកាន់តែល្អប្រសើរចុងក្រោយសម្ដេចសូមជូនពរបងប្អូនជនរួមជាតិមានជីវិតរស់នៅកាន់តែល្អប្រសើរនិងទទួលបានលាភសំណាងល្អល្អនៅក្នុងឆ្នាំថ្មីនេះបាទនេះគឺនៅក្នុងឱកាសចូលឆ្នាំចិនសម្ដេចគាត់ឆ្លៀតជូនពរជនរួមជាតិរបស់សម្ដេចបាទ